ប្រវត្តិនៃអធិរាជាណាចក្រខ្មែរផ្សំឡើងជា3ដំណាក់កាលធំៗគឺសម័យអាណាចក្រភ្នំសម័យចេនឡានិងសម័យអង្គរសម័យអាណាចក្រភ្នំដល់ពីដើមឡើយមានមហាភិទ្ធដែលបង្កឲ្យមានទឹកជំនន់លិចលង់ពីពេញខេត្តរំពេចនោះស្ដេចនាគមួយគូបានហក់មកពីលើមេឃហើយប្រយុទ្ធទឹកសមុទ្របង្កើតបានកោះមួយដែលមានទឹកជំនន់ជាច្រើនយ៉ាងសុខស្បែកស្អាតមានម្ចាស់ក្សត្រីមួយអង្គព្រះនាមសោមាព្រះនាងព្រមទាំងពលសេនាបានធ្វើដំណើរទៅប្រយុទ្ធជាមួយព្រះអង្គម្ចាស់កោដ្ឋាយក្សត្រទាំងពីរកំពុងត្រៀមធ្វើសង្គ្រាមជាមួយតែមិនគួរប្រយុទ្ធជាមួយព្រះអង្គម្ចាស់អង្គនេះទេតែព្រះអង្គបានឈានពេញអាណាចក្រភ្នំរបស់យើងទេទូព្រះបង្គំគ្រាន់តែមកតាមការយល់សុវណ្ណតែប៉ុណ្ណោះទូព្រះបង្គំទូលតាមការពិនព្រះបិតាមិនអីទេបុត្រីក្សត្រាអង្គនេះជាគូនឹងបុត្រីកាលពីអតីតជាតិក្សត្រាអង្គនេះតើបុត្រាយល់យ៉ាងណាដែរព្រះអង្គសព្រៃចារិតិរៀបអភិសេកជាមួយបន្ទៃរបស់យើងទេព្រះករណាថ្លៃរួចចុះចំណែកមន្ត្រីវិញតើតួព្រះរាជអង្គការយេយោយេយោតម័យចេនឡាដំណោក្រោយមកអាណាចក្រភ្នំនិងចេនឡាបានរួបរួមគ្នាជានគរតែមួយធ្វើឲ្យផែននៃសុវណ្ណភូមិកាន់តែរីកចម្រើនដោយមានសាលាទេសាប្រមោកគ្រប់គ្រងដាក់អេសីមានគណៈសិស្សយ៉ាងច្រើនកុះកមកពីនគរជិតខាងរួមទាំងយុទ្ធវង្សានុវង្សបានមកសិក្សាវិជ្ជានៅទីនេះដែរក្នុងនោះព្រះបាទជ័យវរ្ម័នទី2បានក្លាយជាព្រះរាជាដ៏សំខាន់នៅពេលដែលនគរជួបគ្រោះមហន្តរាយបានជួយប្រគល់រាជសម្បត្តិកណ្ដាលដៃចាស់បន្ទាប់មកព្រះអង្គបានធ្វើនយោបាយបង្រួបបង្រួមនគររវាងចេនឡាគូកនិងចេនឡាទឹកព្រះអង្គបានកសាងប្រាសាទជាច្រើនប្រទីបថ្វាយដល់ព្រះអាទិទេពនិងបុព្វបុរសដើម្បីសម្ដែងកតញ្ញូតាធម៌ព្រះអង្គបានចងចំណងការទូតនិងធ្វើពាណិជ្ជកម្មជាមួយប្រទេសជិតខាងចាប់ពីពេលនោះមកព្រះរាជាចំនួនក្រោយៗបានយកគំរូតាមព្រះអង្គសម័យអង្គរព្រះអង្គម្ចាស់ជ័យបរធនបានកសាងក្រុងអង្គរព្រះអង្គបានប្រែក្លាយដីដែលស្ងួតហែងឲ្យទៅជាដីកសិកម្មភីវស្រុកព្រះអង្គបានកសាងប្រាសាទជាច្រើនដូចជាប្រាសាទតាព្រំនិងប្រាសាទបាយ័នព្រះអង្គទទួលកិត្តិនាមជាព្រះបាទជ័យវរ្ម័នទី7ក្នុងឆ្នាំ1181
នៅក្នុងរជ្ជកាលរបស់ព្រះអង្គនគរមានសន្តិភាពប្រជារាស្ត្ររស់នៅសុខដុមរមនាគ្មាននគរចិត្តខាងណាហ៊ានឈ្លានពានព្រះអង្គដឹកនាំព្រះនគរក្លាយជាអភិរាជាណាចក្រខ្មែរស្ដេចកនប្រមាណ4សតវត្សក្រោយមកភាពរុងរឿងរបស់អភិរាជាណាចក្រខ្មែរបានធ្លាក់ចុះដោយសារការគ្រប់គ្រងរបស់សំណងខ្លះមិនប្រកបដោយទូទៅព្រះជាធម៌ពេលនោះមានក្មេងវត្តម្នាក់ឈ្មោះកនជាមនុស្សប្រកបដោយគុណធម៌ភាពវៃឆ្លាតនិងមានទេពកោសល្យគ្រប់ជំនាញព្រមទាំងមានការគាំទ្រពីប្រជាជននិងព្រះសង្ឃបានក្រោកឡើងធ្វើបដិវត្តប្រជាជនដើម្បីបង្រួបបង្រួមនគរឡើងវិញគាត់បានក្លាយជាស្ដេចព្រះស្រីជេដ្ឋាយើងនិទានពីអធិរាជាណាចក្រខ្មែរដោយផ្ដើមត្រឹមព្រះអង្គម្ចាស់ជ័យវរធនម្ចាស់អូនតើមានរឿងអីនឹងនៅពេលដែលខ្ញុំម្ចាស់កំពុងតែបន់ស្រន់ចាប់តែប្រមៃឃើញអ្នកគ្រីតតែសត្រូវធ្វើគុតអ្នកគ្រីតមិនសគុតឡើយវាមិនអាចខ្លាចជាការបាត់បង់ទេរាប់ទូប្រងទូប្រងគុំមានសាមួយជាបន្ទាន់សត្រីចូលឈៀនជាផ្ទះនគរទីកុំប្រតិ័យអីមហាសីអូនបងឈ្នះសឹកសង្គ្រាមនោះបានត្រៀមខ្លួនរួចជាស្រេចហើយបងលិហើយម្ចាស់អូនសូមព្រះអង្គថែរក្សាប្រកែងផងតោះយើងចេញដំណើរទៅទូបរិទ្ធវិជាឥឡូវនេះតើពេលដែលយើងត្រូវសង្គ្រោះព្រះនគរហើយដើម្បីអធិរាជាណាចក្រខ្មែរដើម្បីអធិរាជាណាចក្រខ្មែរ
ម្ចាស់អូនម្ចាស់បងនិយាយអីព្រះសម្ដីកំពុងមានគ្រោះថ្នាក់ខ្ញុំម្ចាស់នឹងបានស្លន់សពឲ្យព្រះតាមជួយព្រះអង្គឲ្យផុតពីគ្រោះថ្នាក់កំបាត់ស្លន់យូរពេកម្ចាស់អូនអាចនឹងមានគ្រោះថ្នាក់ដល់ជីវិតបើមានរឿងអ្វីកើតឡើងសូមម្ចាស់បងថែរក្សាព្រះអង្គផងក៏មានដំណាក់ដូចនេះម្ចាស់អូនម្ចាស់បងនឹងត្រឡប់មកវិញខ្ញុំម្ចាស់នឹងបងស្រង់សូមអស់ព្រះតាជួយព្រះតាមឲ្យអរុខិតពីគ្រោះថ្នាក់អីឡានេះខ្ញុំម្ចាស់គ្មានជម្រើសអ្វីក្រៅពីនេះទេព្រះនគរយើងហើយថាម៉េចឆាប់ប្រមូលពលទាហានចូលព្រះនគរយើងវិញទៅទៅកុំឯងបបិហើយអូនមានបរិយោជឿសំឡាប់វិរអាយត្រូវតងរកការបាត់បង់ទាំងអស់ព្រមទុំគុំទៅធ្វើយ៉ាងម៉េចដើរតម្រង់ទៅរកពួកវាទទួលរីវិជាអនុវត្តតាមផែនការយើងនឹងទទួលជ័យជំនះមិនខានទទួលរីវិជាអត់គេប្រយុទ្ធលោកពូវិររៀមបាញ់ហ៎ទីកទីអូហូយពូវិរទៅដាក់បាត់អូហូយពូយើងនៅទីនេះរាជគុណមែនសឡូវៀហាវ៉ៃអេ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 អ
ូមគុំសម្រាប់ទូព្រះបង្គំទូព្រះបង្គំសូមចុះចរើយទូព្រះបង្គំសូមចុះចរើយយេយូព្រះរាជាព្រះរាជាយេយូយេយូព្រះរាជាយេយូអត្រាជាអាចខ្មែរម៉ែស្រីអូនបងមកដល់វិញហើយម៉ែស្រីអូនម៉ែស្រីអូនហើយឯកអូនមិនចាំបងផងព្រះម៉ែស្រីបានទុករាជសារនេះថ្វាយព្រះអង្គថាម៉េចរាជសារអង្គគិតពីគោរពស្រឡាញ់បានមកបានទៅមកដល់ហើយព្រះអង្គទៅទៅទីខ្ញុំមិនចាស់បានបានស្រងឲ្យព្រះអង្គនេះនេះជាជំរិតតែមួយខ្ញុំមិនចាស់យកខ្លួនខ្មែរត្រូវការព្រះអង្គទៅទៅទីខ្ញុំមិនចាស់ប្រាប់ណាជួបហើយព្រះអង្គគ្រប់គ្រប់ជីវិតព្រះមហាសីតើបងរស់នៅដល់គ្មានព្រះមហាសីយ៉ាងពីកើតទៅព្រះមហាសីទៅមកបងវិញមកសូមព្រះរាជកន្សែងស្ថិតនៅជាមួយម្ចាស់អង្គជារៀងរហូតយើងជួបគ្នានៅតាមបរិលោកបន្ទាប់ពីបងរៀបចំព្រះនគររួចព្រះរាជកន្សែងព្រះអង្គថាព្រះមហេសី